សួស្តីបងប្អូនអ្នកនរគ្នាតើបងប្អូនធ្លាប់ព្រួយបារម្ភថាខ្លួនឯងឬក្រុមគ្រួសារអាចក្លាយជាជនរងគ្រោះនៃការបោកប្រាស់តាមអ៊ីនធឺណិតដែរឬទេដោយសារតែករណីនេះកំពុងកើតឡើងយ៉ាងគំហុកដែលធ្វើឲ្យយើងអាចបាត់បង់ទ្រព្យសម្បត្តិរបស់ពួកយើងមួយវិញទៀតនៅពេលដែលករណីទាំងអស់នេះកើតឡើងបងប្អូនក៏មិនដឹងថាយើងស្វែងរកទីកន្លែងណាដែលអាចផ្ដល់ដំណោះស្រាយឬយោបល់ដើម្បីដោះស្រាយបញ្ហាមួយនេះដូច្នេះហើយទើបពួកយើងសម្រេចចិត្តបង្កើត Degen ដែល Degen គឺជា platform ចែករំលែកចំណេះដឹងនិងព័ត៌មានពួកយើងដកស្រង់ចេញពីអ្នកជំនាញទៅកាន់បងប្អូនដោយបំលែងទៅជាមេតិកាដែលងាយស្រួលដូចជា podcast, poster និង short video ខ្លីៗដែលបង្ហាញអំពីយុទ្ធសាស្ត្រការពារខ្លួននិងវិធីសាស្ត្រសម្គាល់ការបោកប្រាស់ពួកយើងចង់កសាងអនាគតពលរដ្ឋកម្ពុជាយើងអាចជៀសវាងពីករណីបោកប្រាស់តាមអ៊ីនធឺណិតពួកគាត់អាចសម្គាល់អំពីករណីបោកប្រាស់តាមអ៊ីនធឺណិតនិងគាត់អាចចេះវិធីសាស្ត្រការពារខ្លួនគាត់ដើម្បីជៀសវាងករណីឆបោកទាំងអស់នេះដូច្នេះដើម្បីរួមដំណើរជាមួយយើងបងប្អូនអាចស្វែងរក Channel Degen តាមរយៈ Telegram ឬ Facebook ដើម្បីរៀនពីវិធីសាស្ត្រការពារខ្លួននិងវិធីសម្គាល់ករណីបោកប្រាស់តាមអ៊ីនធឺណិត។